គេសំបែកខ្ញុំទៅមានស្រីថ្មីខ្ញុំស្រឡាញ់គេតែខ្ញុំអត់យំទេដោយសារអីខ្ញុំគ្រាន់តែបាត់បង់មនុស្សប្រុសក្បត់ម្នាក់ឯងតែគេបាត់បង់មនុស្សស្រីម្នាក់ដែលស្រស់ស្អាតហើយស្មោះនឹងគេបំផុតអើយឆោរណោណោណងអើយណោរ៉ាអើយណងរៃមកធ្វើអីទាំងប្រុសទាំងស្រីបើមកមិនរួមរួមទាំងប្រុសអើយរួមទាំងស្រីយើងរួមមកស្កតឆ្ងល់ខ្លួនឯងនេះមែនទេចេះតែរកគ្រឿងខាងគេតែក៏អត់យល់ដែរមកពីអីឬក៏ស្រឡាញ់គេទេឬវាជាចរិយាមនុស្សស្រីប្រាប់ម៉ាក់ថាម៉ាច់ប្រាប់ប៉ាថាម៉ាច់ទេនេះអេតអេតអេតហើយបែថៃភ័យអើម៉ាក់លីហើយថែខ្លួនឲ្យល្អពីមនុស្សម្នាក់ដែលស្រឡាញ់អូនខ្លាំងមិនបំផ្លាញក្តីសុខអូនទេមើលថាអាជាប់គុកនេះអាគុក